រស់មួយងឹបអុយចាបងប្អូននេះពងតរោកាយត្រីដោយសារតែខាស់ទឹកដីប្រេះកាយបានពិតៗណាបងប្អូនក្រមទឹកត្រមក្រមទៅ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 ផផនឹងបងដែរទូចនេះអត់ធំហ៎ត្រៃអញ្ចឹងជិះលំញីតែញ៉ាំមកច្រើនទៅផងទៅមកមកផងមកមើលខ្លួនខ្មោលណាណាតាមរត់ខ្លួនទៅមានបាត្រៃអន្ទងណាយនឹងមកគ្នាអន្ទងពុកផុកក្រមមកតែប្រេះដល់ចាប់ទៅខែខែប្រាំងនេះប្រេះណាមិនកាត់តវីដេអូអីទេវីដេអូនេះពិតប្រកបបងប្អូនតារោដើរមើលត្រីបងប្អូនដើរមើលត្រីចាប់ត្រីខែទឹកស្រកអូឃើញឃើញទេលន់យ៉ាទឹកកាញ់មួយអត់ទេបងបងប្អូនហ៊ុនត្រីផងមើលអូនោះនេះអូខែទឹកស្រកមែនត្រីមែននេះតោះចាំមកច្រាញ់នេះទៀតបងប្អូនយ៉ាទូយ៉ាណែងទៀតណែងចូលចូលមកដែរដែរមួយទៀតកាសមើលទីមួយដៃបានដែរអូហើយមួយដៃនេះអូទឹកស្រកមែនតុងដឹងត្រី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 អូអនសាណាអូតែណៃបូវិទ្យាដោះហ្នឹងហេហេបងណែងអមេទីដាក់ទៀតត្រីបឹងសុសាតអឺមកបោះតែយ៉ាគេផ្អើត្រីជួយមើលមកមកតលីអូអត់ដល់ធាតនោះធាញ៉ាំជប់កាមេរ៉ានេះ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 យើងចាប់ត្រីនៅដដូវប្រាំងដីប្រេះណាអូតើអ្នកដែរចាប់មាន3នាក់នេះប្រាំងដីយើងថតចិត្តមើលនេះខែប្រាំងវាចុះអូមិនមកបានអូយក្បាលហើពីពីពីក្បាលក្រៀមហើអត់មានទឹកមានដីក្រៀមមកហើគ្រោះវិញពីក្បាលមានទៀតអត់ត្រីដៃដែលទៅខ្លះឃើញច្នោបបដីឃើញនេះហឹមបបបតមុតណែ
ងរស់វាសំសើមនេះសាយើងថ្ងៃមុនណាយើងប្រងចុះតែຕ້ອງនៅໂຕຫຼາຍບູມບູມຫຼາຍຄືຫຼາຍບູມລອມພັນຊັ້ນພັນໃຫ້ບູມມັນປູຫຼອກໃສ່ອັດນາແດ່ອີ່ນ້ອຍມັນນະຫືອູ້ສອດໄຕນີ້ມືດເດຫາແມ່ປະແຮງສະໝາຍສະໝາຍທີ່ອອກສະໝາຍຊິອອກເພິ່ນມື້ອອກເລີຍໂອ້ຕາຖ້າເລື່ອນແດ່ມືມັນໄຕຊິนี่เนี่ยนี่เสียอยู่เนี่ยเฮ้ยด้วยอ่ะบาด